ប្រើជីវិតដើម្បីអ្នកដទៃមេដីស្ថិតនៅបានយូរមូលហេតុដែលមេដីស្ថិតនៅបានយូរព្រោះពួកគេមិនមែនកើតមកដើម្បីតែខ្លួនឯងមនុស្សយើងភាគច្រើននោះពេលកើតមកតែងតែស្វែងរកផលប្រយោជន៍ដាក់ខ្លួនគឺជារឿងសំខាន់ចំពោះផលប្រយោជន៍អ្នកដទៃនិងផលប្រយោជន៍រួមគ្រាន់តែជារឿងបន្ទាប់បន្សំប៉ុណ្ណោះរឿងទាំងអស់នេះផ្ទុយអំពីទស្សនៈរបស់លោកជឺហើយនឹងមិនអាចស្ថិតស្ថេរក្នុងធម្មជាតិបានយូរអង្វែងឡើយដល់ទីបំផុតក៏រលាយទៅតាមពេលវេលាដ៏ខ្លីអ្នកដែលកើតមកដើម្បីតែខ្លួនឯងឬផលប្រយោជន៍ខ្លួនឯងជាមនុស្សអាត្មានិយមមានឈ្មោះថាអាត្មានិយមហើយប្រកបជាមើលមិនឃើញអ្នកដទៃមនុស្សបែបនេះរមែងមិនអាចតាំងខ្លួនក្នុងចំណោមអ្នកផ្សេងបានព្រោះនឹងคล้ายទៅជាមនុស្សគួរឲ្យស្អប់ខ្ពើមនៃអ្នកផងដោយស្វ័យប្រវត្តិមេដីគឺជាគំរូដ៏ល្អក្នុងការរស់នៅទៅតាមមាគ៌ានៃធម្មជាតិយ៉ាងពិតប្រាកដការរស់នៅដើម្បីវត្ថុគ្រប់យ៉ាងដោយមិនរំពឹងផលប្រយោជន៍អ្វីទាំងអស់និងការរស់នៅដើម្បីឲ្យកើតផលប្រយោជន៍ដល់គ្រប់ជីវិតហើយថែមទាំងគំពីគ្រប់យ៉ាងឲ្យអាចស្ថិតស្ថេរនៅក្នុងធម្មជាតិបានផលប្រយោជន៍របស់មេដីបែបនេះទើបធ្វើឲ្យពួកគេអាចស្ថិតបានយូរជាងអ្វីអ្វីទាំងអស់មនុស្សយើងក៏អាចធ្វើបានដូចគ្នាដែរប្រសិនបើយើងចេះរស់នៅដើម្បីផលប្រយោជន៍អ្នកដទៃអ្នកដែលចេះប្រគល់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីផលប្រយោជន៍រួមបែបនេះវាគឺជាទីស្រឡាញ់របស់មនុស្សជុំវិញខ្លួនហើយមនុស្សបែបនេះគឺជាមនុស្សដែលពិបាករកគឺជាធនធានដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបានបុគ្គលដែលធ្វើដើម្បីអ្នកដទៃបែបនេះទោះបីជាស្លាប់បាត់បង់ជីវិតទៅហើយប៉ុន្តែគេឈ្មោះនឹងស្ថិតបានយូរអង្វែងនិងទទួលបានការសរសើរថាជាគំរូល្អដល់កូនចៅចំនួនក្រោយវាខុសអំពីបុគ្គលដែលគិតតែពីផលប្រយោជន៍ខ្លួនឯងរហូតបង្កការលំបាកដល់អ្នកដទៃផ្សេងមនុស្សបែបនេះនឹងត្រូវបានគេដាក់បណ្ដាសានិងជាគំរូមិនល្អដល់កូនចៅចំនួនក្រោយនៅក្នុងជីវិតការងារវិញមនុស្សដែលចេះធ្វើដើម្បីផលប្រយោជន៍រួមជាមនុស្សដែលគ្រប់អង្គភាពត្រូវការជាខ្លាំងការធ្វើដើម្បីផលប្រយោជន៍រួមត្រូវកើតចេញអំពីចិត្តស្មោះមិនមែនកើតចេញអំពីការសម្លឹងឃើញផលប្រយោជន៍អ្វីម្យ៉ាងនៅថ្ងៃខាងមុខឡើយបើពុំដូច្នោះទេនឹងកើតទុះជាជាពុំខានអ្នកដែលធ្វើដើម្បីផលប្រយោជន៍ខ្លួនឯងនោះរមែងមិនជាទីពេញចិត្តនៃមនុស្សទាំងពួងឬសូម្បីតែមនុស្សដែលខ្លាញ់ធ្វើការដើម្បីតែអង្គភាពតែសម្លឹងឃើញផលប្រយោជន៍អ្វីផ្សេងមនុស្សបែបនេះក៏មិនល្អដូចគ្នាអ្នកដែលហ៊ានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីផលប្រយោជន៍រួមបានជាអ្នកដែលដើរតាមមាគ៌ារបស់លោកជឺនឹងជាទីស្រឡាញ់របស់អង្គភាពទូចធំព្រោះជាមនុស្សដែលមិនអាត្មានិយមមិនលំអៀងនិងមិនឆ្លក់វង្វេងនឹងវត្ថុនិយមការងារជាការអាចរស់នៅក្នុងចំណោមមនុស្សបានយ៉ាងល្អមនុស្សឆ្លាតរមែងជ្រើសរើសការរក្សាផលប្រយោជន៍រួមជាជាងផលប្រយោជន៍ផ្ទាល់ខ្លួនព្រោះដរាបណាផលប្រយោជន៍រួមនៅមានផលប្រយោជន៍ផ្ទាល់ខ្លួននឹងកើតយ៉ាងពិតប្រាកដ